មស្លៀកខោពណ៌ក្រហមឆ្នោតសទម្ងន់63គីឡូក្រាមកន្លះធ្លាប់ប្រកួតចំនួន115ដងឈ្នះ88ដងចាញ់23ដងនិងស្មើ4ដងក៏ធ្លាប់ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន22ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់ពុទ្ធសេរីវង្សពូសែនជ័យគ្រូបង្ហាត់គឺលោកណុនរិទ្ធលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុណខ្មែរផានក្រគឺបង្គោលឃីវស្លៀកខោពណ៌ខៀវឆ្នោតសទម្ងន់63គីឡូក្រាមកន្លះដូចគ្នាក្លបប្រកួតចំនួន13ដងឈ្នះ11ដងចាញ់2ដងនិងផ្ដួលឲ្យគូប្រកួតសន្លប់ចំនួន8ដងជាកីឡាករនៅក្នុងក្លបប្រដាល់អូស Boxing Gym លោកលោកស្រីនិកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់ប្រទេសអ៊ីរ៉ង់ Zawad Big Daddy កូនចាញ់ចេញអស់ពីប្រកួតហើយតប៉ះជាមួយនឹងប៉ះជាមួយនឹងវ៉ានវិតបាទបាទកំសាប់តាមមុនជួយទៅឈ្នះអាយ៉ាលេកបាទលេខឯងតប៉ះបាទទឹកទី1ទៅគឺសាច់សំណំសនួនណាបាទសម្រាប់អ្នកបដាល់អេរ៉ង់នោះទេចំពោះកពរនោះក៏មិនលើខ្វះនឹងខាន់គ្រាត់ប្រហែលដែរតែប្រហែលអាចនឹងខាន់គ្រាត់ប្របាទទៀតអូមុនផលអ្នកណាចាញ់បន្ទុកបាទចាញ់បន្ទុកពីសាយឈុនប្រាក់ទៅជួបទី2មកដល់លើកទី1ផាន់ផលអ្នកណានឹងជាបន្ទុកឥឡូវពីសាយឈុនគេយកជាបន្ទុកໄວតែជាសម្រាប់ប្រកួតគូក្រោយបងប្អូនបាទរកចាំមើលពុកណយចឹងពុកណយ3ប្រកួតចុងក្រោយគឺល្អណាស់ទួលថារឿងពួរចៃជួយពួរបៃបាតែឲ្យត្រឡប់ឲ្យសិនតែខ្លាំងទៀតធ្វើប៉ះបណ្ដាលផងគឺមិនខ្លាំងប្រហែលទេគឺល្មមគាត់ជើងមួយដុលក្រាំងផាន់ក្រាន់ដួលផាន់ក្រាន់មិនមែនផាន់ក្រាន់គួរឲ្យកីឡាករងដួលទេឆ្វេងពីជើងរបស់សាវ៉ាត់បាននេះបាត់សតធ្វើតែជាង10ដងតែប៉ុន្តែមើលទៅគឺសំណំចំនួនវាត្រូវលោកដាល់តិចវៃស្ដាប់អ្វីណាបែបចុច2លើកម្លាំងអត់ទៅមួយទៀតគិចក៏លះហាអាយ៉ាកែមួយរបស់ផាន់ក្រនផាន់ក្រននៅ1-1ទេមិនក៏ឆោលទេទុកឲ្យដាវ៉ាត់គាត់បញ្ចេញបាទអត្តពលសិនបោះកងឆ្វេងមួយនឹងស្ទើរអាយក៏មានរងមួយទៀតដែរប៉ះជាមួយលំចិនមកវាក្លាប់ជាមួយនឹងចាវ៉ាទៀតដែរស្ដាប់មួយកែយូរទៅវិញលោកស្រាំវែងដូចគ្នាស្ដាប់មួយផុតមួយដៃមួយដៃបើសិនជាចំអាចទៅប្របាកមកតើមើលការវាយរបស់គាត់គឺធ្ងន់វាយស្ដាប់អាកាសក៏កពាត់មកជើងឆ្វេងទៅវិញរបស់ផាន់ក្រាន់លោកស្ដាប់តិចរបស់តាត់មួយជើងឆ្វេងរបស់ចាបានបុកកែងមកហាន់គាត់ចាក់បាត់កែងបាត់កែងចង្គង់ស្នាមអត់ដល់ទេលមូលចេញចាក់ចង្គង់ឆ្វេងទៅវិញហាន់គាត់ព្យាយាមដកក្លេចេញដល់ថាបានចាក់ពីចង្គង់របស់ចាបានហាន់គាត់តបពីលើបន្តិចដែរលោកកញ្ញាកណាខនហើយមានកម្លាំងស្ដាប់មែនគាត់ចង់ខែមទេតែគាត់គោះឲ្យដឹងចូលបោះចង្គង់របស់ផាន់ក្រនទាត់ដំរបស់យ៉ាវ៉ាត់យ៉ាវ៉ាត់ទាត់ទៀតចូលអប់គ្នាចាប់ទៅគឺប្រហាក់ប្រហែលគ្នាទេបាទអរគុណដល់កូជុលបាទកូជុលបង្កើនថាមពលនិងភាពឆ្លាតវៃបាទជាមួយនឹងវិទ្យុ B6 B12 និងតូរីសពតក៏បន្ថយការផ្សេងទឹកយ៉ាងឆាប់រហ័សបាទនិយាយមកទឹកទី2ចូលអបីផាន់ក្រាន់កែងស្ដាំណាបាក់កោបុកពីតំបន់តំបន់អាស៊ីដែរអាស៊ីផ្នែកខាងអារ៉ាប់ចូលឆាក់ស្ដាំរបស់ផាន់ក្រាន់ម
ันก็จะตามเรื่องตกไอ้ซาบานเรื่องคอยแต่ย้ายตักทีมุ้ยได้เรื่องสบายตักทีปีนั้นก็เยี่ยมเต้าได้เยี่ยมเต้าสู้เลยพันก้อนโจละคอยกันเบอร์มาเรื่องหักติดทองได้ปัญญาทองจากนำมวยกันซาบานคอยพันก้อนจะตามดาวโจลวัดเวฟกดเอาเจอตามไปจ้วงช่วยเรื่องใดไปจ้วงช่วยระหว่างพันก้อนโจลกระจังกอแต่บางโจกระจังกอดแล้วลูกยางดังพวงจะรอไปรบตอกดับมันอายเงือบบานเทบะมวยจึงช่วยตัวที่เด็ดเอาน้องเป็นเอาโจงจึงมันกรอนจังบะเนี่ยวัดพอเต้าเอาเกิดมาได้มาจึงช่วยระบบมันกรอนนี่มาเอาน้องโอ้บะเอาน้องโดยการเบี่ยงมาแต่ประกวดวันชัยเป็นจริงจังอายุโง่เต่ายังจะตรวจมาวะตามระยะการประตูกูประกอบบอลลูนอ้อยสลับนักลงทัศน์ตีปีใช้จำเนียบาสเลกีลาโกบังคุกรอมบอล